ទន្លេ Colorado មានប្រវែងសរុបជាង2300គីឡូម៉ែត្រហូចេញពីតំបន់ជួរភ្នំ Rocky Mountains នៅក្នុងរដ្ឋ Colorado ចាក់ចូលទៅក្នុងឈូងសមុទ្រ California គឺជាប្រភពទឹកដ៏ចម្បងមួយសម្រាប់ប្រជាជនប្រមាណជាង40លានអ្នករស់នៅតាមបੰណដាររដ្ឋនៅផ្នែកខាងលិចសារាធារណរដ្ឋអាមេរិកទាំងទូទាំងដៃតន្លេដៃតន្លេព្រមទាំងបឹងដែលនៅតាមបੰណដារតន្លេវាផ្តល់ទឹកសម្រាប់ប្រើប្រាស់ក្នុងវិស័យកសិកម្ម ទឹកសម្រាប់ប្រាស់ប្រាស់នៅតាមផ្ទះនៅតាមទីក្រុងសំខាន់សំងាត់ផងហើយក៏ជាប្រភពចម្បងមួយផងដែរសម្រាប់ការផលិតធម្មបុលអកិសនីតាមរយៈទំនុបអវរីអកិសនីក៏ប៉ុន្តែជាមួយនឹងការឡង់កំណៅផ្នែកដៃដែលបង្កើទៅជាគ្រោះរាំងស្ងួតស្ទើរជាប្រចាំនៅក្នុងរយៈពេលប្រមាណជា2ទសវត្សរ៍ចុងក្រោយនេះកម្រិតកម្ពស់ទឹកនៅក្នុងតន្លេ Colorado ចេះតែបន្តធ្លាក់ចុះជារយឆ្នាំដែលយោងតាមការសិក្សារបស់អ្នកវិទ្យាសាស្ត្រ ជොបខ្សែនៅក្នុងទស្សនវិទ័យ nature កាលពីឆ្នាំដើមនេះគេបានរកឃើញថានៅក្នុងចន្លោះពីឆ្នាំ2000ដល់ឆ្នាំ2021កន្លងទៅតំបាននៅប៉ែងនីរដីសាររ៉ាដរិកទូទួលទឹកភ្លៀងបានតិចបំផុតមុនធ្លាប់ឃើញមាននៅក្នុងរយៈពេលយ៉ាងតិច1200ឆ្នាំកន្លងទៅហើយនៅក្នុងអំណងរដូវក្តៅឆ្នាំ2022កន្លងទៅនេះកម្រិតកម្ពស់ទឹកត្នលេ Colorado បានធ្លាក់ចុះទីបខ្លាំង ទីប្រជុំធ្វើឲ្យដំណុបវរិឯកេសនីក៏ត្រូវប្រជុំនៃការខ្វះទឹកសម្រាប់ដំណើរការផលិតធម្មបុលឯកេសនីប្រជុំនឹងបញ្ហាខ្វះទឹកនេះដែលដម្រូវឲ្យមានការកាត់បន្ថយការប្រើប្រាស់ទឹកភាតតាំងក៏ត្រូវកាន់មានឡើងឬវិមានរដ្ឋទាំង7ដែលពឹងផ្អែកខ្លាំងលើប្រព័ន្ធទឹកពីតលេ Colorad រដ្ឋភាបាសាពន្ធបានទីមទីឲ្យរដ្ឋទាំង7នេះ ចរចាគ្នាស្វ័យរកិច្ចព្រមព្រៀងមួយដើម្បីកាត់បន្ថយការប្រាសប្រាទឹកឲ្យបាន25%ពីប្រសិទ្ធភាពដំណើការបច្ចុប្បន្នក៏ប៉ុន្តែការចរចានេះចេះតែបន្តអ៊ុំម្លាយ២រອບខែជាពិសេសគឺដោយសារតែមានការខ្វែងគំនិតគ្នាជុំវិញសំណួរថាតើត្រូវរត់ណាត្រូវមានភារៈកាត់បន្ថយការប្រាសប្រាទឹកនៅក្នុងកម្រិតដំណាំជារួម កាស៊ិនគិតឃើញមានការប្រឈមមុខដាក់គ្នារវាងម ඛ ាំងរដ្ឋ California នៅមខាំងទៀតរដ្ឋ6ផ្សេងទៀតដែលទីមទាឲ្យ California ត្រូវមានភារៈកាត់បន្ថយការប្រាប្រាស់ទឹកឲ្យបានច្រើនជាងគេដោយសារតែមកទុននៅពេលបច្ចុប្បន្ននេះគឺរដ្ឋ California ដែលទាញយកទឹកពីតំបន់ល្ងៃ Colorado មកប្រាប្រាស់បានច្រើនជាងគេប្រឈមនៃការជប់ការនេះរដ្ឋធម្មបាលរបស់លោកចូបៃដិនក៏បានប្រមៀនការពីខែមេសាកន្លងទៅ ថាដំបីទនីនៅប្រពន្ធគ្រប់គងទឹកប្រកបដោយចេរភាពពីតលេក្លូរ៉ាដូនៅក្នុងបប្រតិបត្តិនៃការឡាងកម្ដៅផ្នែកដៃការកាត់បន្ថយការប្រាសប្រាទឹកវាគឺជារឿងចាំបាច់ដែលត្រូវតែធ្វើដោយខណ្ឌមិនបានដូចនេះឬមួយរដ្ឋទាំង7ព្រមព្រៀងគ្នាលើការបែងចែកកាតព្វកិច្ចកាត់បន្ថយការប្រាសប្រាទឹកដោយខ្លួនឯងឬមួយរដ្ឋភិបាលសហព័ន្ធនឹងចេញមុខធ្វើអន្តរាគមន៍ជាឯកតាភេគីកំណត់កាតព្វកិច្ចលើរដ្ឋទាំង7នៅទីបំផុត ការប្រំពៃគ្នាមួយត្រូវបានគេរកឃើញការពេលថ្ងៃច័ន្ទដៅនៅក្នុងនោះរដ្ឋចំនួន3គឺ California, Arizona និង Nevada បានសកចិត្តកាត់បន្ថយការប្រាប្រាក់ទឹកឲ្យបាន3,700លានម៉ែត្រគូបចាប់តាំងពីពេលនេះរហូតដល់ឆ្នាំ2026ខាងមុខពូលគឺស្មើនឹងប្រមាណ73%នៃបរិមាណទឹកដែលរដ្ឋទាំង3ទីងយកពីតំបន់ Lake Colorado ក្នុងពេលបច្ចុប្បន្ននៅក្នុងបរិមាណទឹកដែលត្រូវកាត់បន្ថយការប្រាប្រាក់នេះ ប្រមាណជា3/4នឹងត្រូវប៉ះពើមកវិញដល់រដ្ឋាភិបាលសហព័ន្ធតាមរយៈការផ្ដល់លុយ1200លានដុល្លារទៅដល់ប្រជាកសិករក៏ដូចជាប្រជាជនដែលរស់នៅតាមទីក្រុងហើយដែលត្រូវការបញ្ថយការប្រាស់ប្រាក់ទឹកចំណែក1/4ផ្សេងទៀតវាគឺជាបន្តុករបស់រដ្ឋទាំង3នៅក្នុងសេចក្តីប្រកាសព័ត៌មានលោកប្រធានាធិបតីโจបៃដិនបានសាទរកិច្ចព្រមព្រៀងនេះ ដោយបានលើកឡើងថាវាគឺជាជាជំនឿដ៏សំខាន់មួយនៅក្នុងកិច្ចកត់ខំប្រឹងប្រែងដើម្បីការពីស្ថិរភាពនៃប្រព័ន្ធគ្រប់គ្រងទឹកនៅក្នុងតំបន់ Colorado ប្រឈមនឹងការប្រែប្រួលអាកាសធាតុក៏ប៉ុន្តែអ្នកវិទ្យាសាស្ត្របានលើកឡើងថាការកាត់បន្ថយការប្រព្រឹត្តទឹកនៅក្នុងបរិមាណដែលបានប្រមូលពេញគ្នានេះវាគ្រាន់តែជាវិធីណាកាសម្រាប់រយៈពេលខ្លីមួយតែប៉ុណ្ណោះនៅក្នុងការប្រតិបត្តិនៃការលាងគំដៅផែនដីបច្ចុប្បន្ននេះ គេត្រូវការជាចាំបាច់នៅវិធីនៃការផ្សេងបន្ថែមពីលឿនេះទៀតទើបអាចជាដំណោះស្រាយសម្រាប់រយៈពេលវែងទៅឆ្ងាយអាណาคតបាន